បងខ្ញុំកំពុងតែនៅក្នុង Toyota Hilux Revo Rally 3ឆ្នាំ2026អូយខានជួបគ្នាយូរយូរខ្លាំងមែនតើកាល25ជួបបានដូចជា2គ្រឿងឯកត់គឺអត់មាន stock ទេបងបងអញ្ចឹង26នេះគឺគេផលិតដើម្បីឲ្យខាងខ្ញុំបានមួយគ្រឿងគេដែរកុំអីនឹងស្រោពងមកហើយចាអញ្ចឹងឥឡូវនេះយើងមកមើលជាមួយនឹងនេះកូនទូទឹកកកបងអាចដាក់ជាប្រភេទទឹកឬក៏អីនៅក្នុងនេះបានណាវារៀងមានជាតិត្រជាក់ចេញពីម៉ាស៊ីនត្រជាក់យើងដែរហើយក្រោមនេះគឺកូនកាក់ដើម្បីយើងដាក់អីវ៉ាអីវ៉ាន់យើងចាអាសភៅនេះគឺសំខាន់ណាបងអូនចាកុំបោះចោលយើងទុកកន្លែងមានសុវត្ថិភាពមកឬក៏អាចទុកនៅក្រោមកៅអីខាងក្រោយមានបន្លាយយើងទុកបានហ្នឹងហើយហើយចឹងមានសភៅណែនាំពីរបៀបប្រើប្រាស់screen យើងនេះ yes ហើយមកចង់ធ្វើអីបងអាចមើលក្នុងនេះបានហើយយើងមានជាមួយនៅសភៅប្រើប្រាស់សម្រាប់ blind spot monitor ចាកញ្ចក់គៀនយើងនេះនេះបងនេះយើងឃើញមានរូបកូនឡានតាមគ្នាណានឹងយើងហៅថា blind spot ណា blind spot monitor ចាហើយសភៅនេះគឺយើងហៅថា owner's manual អញ្ចឹងមានអីជាច្រើនតាក់ទងនៅក្នុងហ្នឹងចាមានពីរបៀបប្រើប្រាស់អីផ្សេងផ្សេងបើសិនជាបងបងតានីតានីបងអាចចូលមើលបងឆ្ងល់ថាអូអានេះបតង់នេះអីគេអញ្ចឹងគេប្រាប់ហើយថាគឺជា parking assist sensor គឺ sensor ដែលយើងមានអាចទូចទូចមុខ2ក្រោយ2ឬក៏មុខ2ក្រោយ4ឬក៏មុខ4ក្រោយ2ហ្នឹងហើយអញ្ចឹងគេនឹងប្រាប់យើងនិយាយទៅបងមកឆ្ងល់ឲ្យពីឡានគឺយើងចូលមើលនៅក្នុងនេះបានណាបងចារបៀបថែទាំណាពេលណាយើងគួរប្រើទឹកកញ្ចក់គួរប្រើទឹកកញ្ចក់គួរដូរប្រេងគួរដូរអីផ្សេងផ្សេងអាណាណៃអីត្រង់ណាត្រង់ណីអានេះគឺគេប្រាប់ពីvehicle identification អញ្ចឹងឡានយើងគឺលេខទូយើងគឺនៅខាងមុខតែឡានខ្លះគឺនឹងនៅត្រង់ចំហៀងនេះអីចឹងណាហ្នឹងហើយចាលេខទូហ្នឹងគឺសំខាន់ពេលដែលបងចង់ទិញគ្រឿងឬក៏បងចង់ធ្វើអីមួយគឺគេយកលេខតួហ្នឹងហើយហើយនេះគឺនៅជាប់កង់ឡានយើងនេះគឺលេខតួដែរគឺយើងសម្រាប់កាល់លេខអញ្ចឹងសម្រាប់ពួក pick up គឺលេខតួកាល់លេខនៅជិតកង់ឡានដូចជាផ្នែកខាងស្ដាំ I think ឬក៏ខាងឆ្វេងមកអាចទៅមើលបានអីមើលមើលមើលគេដាក់ខាងណាyes ទៅមើលខ្លួនឯងនិយាយអត់ឃើញដាក់សាយទេហ្នឹងហើយអញ្ចឹងអីផ្សេងផ្សេងគឺនៅក្នុងសភៅនេះហាហ្មងកុំឲ្យបាត់អីពេលយើងលក់ឡានលក់អីចាស់ក្រោយអីក៏គេត្រូវការចង់បានដែរហើយយើងថែមជាមួយនឹងតំណប់ជើងមួយឈុតពីខាងរោងចក្រមកផងដែរហើយយើងមានជាមួយនឹងកន្លែងដាក់បែងតាឡានខ្ញុំក៏ឡាក្រអត់មានទេយើងបើកភ្លើងបើកតិចមកអាថងនេះវាជួយកាត់ចំណាំងផ្លាតបងបងបើក auto ទៅឲ្យវាចេញភ្លើងណាហ្នឹងហើយអញ្ចឹងយប់ឡើងពេលចំណាំងផ្លាតពីក្រោយឡានណាដែលបើកហ្វាបើកអីចឹងវាជួយកាត់ពលឺដែលអត់ទៅឲ្យចាំងភ្នែកពេកទេOK យើងមានចំណាំងបាក់ JBL yes អីផ្សេងផ្សេងនេះគឺដូចគ្នាឯបង21 22 23 24 25 6គឺដូចគ្នាទាំងអស់ខុសទៅថង screen យើងនេះមួយចឹង screen យើងនេះឥឡូវរៀងថ្មី update នេះគេមានដាក់ជូនេះជូនេះនេះបងចង់ភ្ជាប់ Bluetooth យើងអាចប្រើជាមួយនឹងwireless Apple CarPlay និង wireless Android Auto បានបងចាហើយយើងមានកន្លែងដោតឌុយផងដែរបងប្រើខ្សែក៏បានបងចង់ wireless ក៏បានដែរ yes OK ចាំមានអីឆ្ងល់បងមកអាចសាកសួរបានណាអរគុណច្រើននេះអីដែលខ្ញុំចូលចិត្តមួយទៀតកន្លែងនេះគឺមានកលុកជួយអាចដាក់ទូរស័ព្ទដាក់អីផ្សេងផ្សេងលុយតិចតួចអីថងនេះក៏បានដែរបងចាហើយពីនេះគឺកន្លែងដាក់ទឹកដាក់ទូរស័ព្ទដាក់គ្រឿងផ្សេងផ្សេងប្រអប់កដាលយ៉ាងនេះក៏ធំតលាយល្មមថងនេះអាចដាក់អីបានផ្សេងផ្សេងដាក់កូនសោអីចឹងណាOK។